សម្ដេចឯកឧត្តមហ៊ុនសែនជាប្រធានមន្ត្រីនៃកម្ពុជាបានផ្ញើសារថ្លែងអំណរគុណដល់លោកថងលួនស៊ីសូលីតប្រធានរដ្ឋឡាវនិងជាអគ្គលេខាធិការគណៈកម្មាធិការមកចម្ប៉ាប្រជាជនបដិវត្តឡាវដែលបានផ្ញើសារលិខិតមួយជូនសម្ដេចដើម្បីចូលរួមរំលែកទុក្ខចម្ពោះមរណភាពរបស់សម្ដេចព្រះឧត្តមទេពញានហ៊ុនណេងតាមលិខិតសារលិខិតដល់បណ្ដាញបព័នព័ត៌មាន Fresh News ទទួលបានសម្ដេចឯកឧត្តមហ៊ុនសែនបានលឹកឡើងដោយតទៅឯកឧត្តមអគ្គលេខាធិការខ្ញុំនិងភរិយាបានតទៅ ទួលរួចហើយនៅលិខិតរំលែកទុកដ៏មានអត្ថន័យជ្រៀតជ្រៅរបស់ឯកឧត្តមផ្ញើជូនខ្ញុំព្រមទាំងក្រុមគ្រួសារចំពោះការបាត់បង់បងប្រុសបង្កើតរបស់ខ្ញុំសម្ដេចឧត្តមទេពញានហ៊ុនណេងជាទីគោរពស្រឡាញ់ដែលលោកបានទទួលមរណភាពកាលពីរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2022ទិព្វពេជ្រដល់អរនៅក្នុងផ្សារចូលរំលោទុកនិងសមណជនរបស់ឯកឧត្តមពិតជាជួយឲ្យខ្ញុំភរជននិងក្រុមគ្រួសារទាំងមូលបាន ទោះស្បើក្នុងគ្រាដ៏ក្រៀមក្រំនេះខ្ញុំសូមជូនពរឯកឧត្តមនិងក្រុមប្រសាមានសុខភាពល្អសុខភ័ក្រមង្គលនិងបន្តជោគជ័យគ្រប់ភារកិច្ចសូមឯកឧត្តមទទួលនូវការរាប់អានជ្រាលជ្រៅពីខ្ញុំកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ